វ៉ាជាតិជាតិជាតិ ដាច់បាយហើយបងប្អូនថ្ងៃនេះបាទគឺទទួលភ្ញៀវតតែយប់ម៉ោង9ជាងបងប្អូនបាទសំណាងល្អដែរបានភូមិរុក្ខព្រៃនៅបើកមីហិលបងប្អូនហើយពេលព្រឹកគាត់មានលក់កាហ្វេមានលក់ភេសជ្ជៈផ្សេងផ្សេងបាទនៅកន្លែងគាត់ចឹងណាបងប្អូនហើយនៅពេលល្ងាចចឹងទៅគាត់បើកជាហាងមីហិលហើយសម្រាប់ទីតាំងរបស់គាត់គឺអបបាក់រើទេគឺនៅក្នុងបុរី HM Lucky Home ដែលកន្លែងខ្ញុំធ្វើការផ្ទាល់តែម្ដងបាទគាត់មានលក់ច្រើនមុខមែនតើបាទហើយមីហិលរបស់គាត់បាទគឺគាត់ទៅតែបើកទេបងប្អូនហើយរសជាតិគឺខ្ញុំទទួលយកបានឆ្ងាញ់អញ្ចឹងសូមជួយគាំទ្រទាំងអស់គ្នាសម្រាប់បងប្អូនដែលរស់នៅបាទជិតជិតបុរី HM Lucky Home ណាបងប្អូនបាទគាត់មានខ្ចោះអង្គុយលេងមើលទៅគឺបាទរ៉ូមែនទិកបាទគួរឲ្យចង់ញ៉ាំមីហិលមែនតើបងប្អូនហើយនេះគឺជាផ្លូវមេបាទរបស់បុរីបាទគឺមានអតិថិជនគឺគាត់ចូលរួមនៅច្រើនហើយនៅពេលល្ងាចភ្លើងបំភ្លឺផ្លូវបាទគឺអមទៅដោយធម្មជាតិពណ៌បៃតងស្រស់បំព្រងបែបនេះគួរឲ្យចង់រស់នៅមែនទែនហើយយើងមាននឹងផ្សារបាទទំនើបផងដែរហើយមួយមីហិលបាទគឺមើលទៅគឺតំណងមែនទែនបងប្អូនទាំងគ្នាបាទកំពុងតែហេវផងបងប្អូនហើយដាក់មួយចានដាច់ផឹងតែម្ដងបងប្អូនទាំងគ្នាណាអូយអែមបាទទេសភាពបែបហ្នឹងមិនពិបាកទៅណាឆ្ងាយទេបងប្អូនព្រោះថាមីហិលនៅក្នុងបូរី HM Lucky Home ផ្ទាល់កន្លែងខ្ញុំធ្វើការតែម្ដងបងប្អូនអត់ទៅណាឆ្ងាយទេហើយមើលកន្លែងគាត់រៀបចំគឺតូចល្មមបាទស្អាតបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលរស់នៅជិតជិតបូរី HM Lucky Home សូមមកជួយគាំទ្រទាំងអស់គ្នាផងណាបងប្អូនទាំងគ្នាណាតោះឥឡូវមើលមីហិលរបស់យើងបាទនេះខ្ញុំហូបអស់ពីកណ្ដាលហើយបងប្អូនព្រោះឃ្លានពេកថតអត់តនេះបាទមកដល់ពុយយកពុយយកតែម្ដងនិយាយថាជាតិអូជាតិបងប្អូនទាំងគ្នាបាទហើយឥឡូវនេះបងប្អូនបូរី HM Lucky Home បាទ promotion បាទនៅចុងឆ្នាំ2025នេះបាទម៉ូតយ៉ាងស្រស់ស្អាតនេះបងប្អូនលក់ជូនបងប្អូនទាំងគ្នាត្រឹមតែ48800ទេអញ្ចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនអាច chat ចូល page ឬក៏ chat ចូល TikTok របស់ខ្ញុំបាទខ្ញុំនឹងលម្អិតព័ត៌មាននេះជូនទៅដល់ពុកម៉ែបងប្អូនទាំងគ្នាពីខ្ញុំបាទរាវីសូមអរគុណនិងសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបងប្អូន។